ដែលមានការចិញ្ចឹមអលមហាញផ្ដល់អនុសាសន៍ដោយផ្ទាល់ពីសម្ដេចជហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជានិងសម្ដេចកទេប្រិតបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានគណៈកម្មការក្រហមកម្ពុជាអ្នកឧកញ៉ាលេងនវត្រានិងប្រឹកថ្ងៃទី3កញ្ញាកន្លងទៅបានធ្វើដំណើរចុះមកប្រមូលទិញផ្លាមៀនរបស់ប្រជាពលរដ្ឋកំពុងជួបបញ្ហាខ្វះទីផ្សារនៅក្នុងខេត្តបាត់ដំបងនិងខេត្តប៉ៃលិន អ្នកជំនួញវ័យក្មេងអ្នកឧកញ៉ាលេងនវត្រាគឺបានមានប្រសាសន៍ថាជាកិត្តិយសដ៏ធំធេងរបស់លោកដែលបានរួមចំណែកជួយចែករំលែកការលំបាករបស់សម្ដេចជហ៊ុនសែនក្នុងការចោះមកប្រមូលទិញផ្លែមៀនពីប្រជាពលរដ្ឋនាពេលនេះជាមួយគ្នានោះអ្នកឧកញ៉ាក៏បានបង្ហាញនូវក្តីរីករាយក្នុងការជួយដោះស្រាយនឹងការលំបាករបស់ប្រជាពលរដ្ឋដោយព្រមទាំងបានដឹកនាំកម្ពុជាតារាចម្រៀងល្បីៗដូចជាតារាចម្រៀងល្បីឈ្មោះលោកព្រឹមសវត្តតារាចម្រៀងល្បី
តេតងទៅនឹងយុទ្ធនាការប្រមូលទិញផ្លែមៀនប៉ៃលិននេះដែរអភិបាលខេត្តបាត់ដំបងលោកងួនរតនាបានឲ្យដឹងថាការប្រមូលទិញផ្លែមៀនរយៈពេល720ថ្ងៃនោះគឺប្រមូលទិញផ្លែមៀនរបស់ប្រជាពលរដ្ឋបានជិត2000តោនដែលការប្រមូលទិញគឺការពីជំហានទី1គឺមិនទាន់អស់នៅឡើយនោះទេនិងមានការស្នើសុំពីប្រជាពលរដ្ឋម្ចាស់ចម្ការផងដែរទើបរូបលោកបានរីកានិងគ្រប់ស្នើសុំសម្ដេចជោនយុរដ្ឋមន្ត្រីដើម្បីជួយទិញផ្លែមៀនបន្តទន្ទឹមនឹងនោះក្រោយទទួលបានការស្នើសុំនេះសម្ដេចជោនយុរដ្ឋមន្ត្រីក៏បានណែនាំឲ្យអ្នកអង្គការលេងនវត្រាតំណាងសម្ដេចផ្ទាល់ចុះមកប្រមូលទិញផ្លែមៀននៅសេសសល់នេះហើយបើតាមការបញ្ជាក់ពីអភិបាលខេត្តបាត់ដំបងផ្លែមៀនដែលត្រូវបានប្រមូលទិញបន្តនេះមានចំនួន7ចម្ការសូមបញ្ជាក់ដែរថាការប្រមូលទិញផ្លែមៀននេះគឺទិញតែពីប្រជាពលរដ្ឋជាម្ចាស់ចម្ការដែលមានជីវភាពខ្សត់ខ្សោយប៉ុណ្ណោះដោយឡែកម្ចាស់ចម្ការដែលមានជីវភាពធូរធារគឺមិនត្រូវបានប្រមូលទិញនោះឡើយហើយមួយវិញទៀតមានរបស់អ្នកដែលមានចម្ការធំធំនោះក៏មិនទាន់អាចប្រមូលផលបាននោះដែរម្យ៉ាងទៀតការអន្តរាគមនៅពេលនេះរបស់ប្រមុខរាជរដ្ឋាភិបាលនិងសម្ដេចគតិព្រឹទ្ធបណ្ឌិតក្នុងការទិញផ្លែមៀនពីប្រជាពលរដ្ឋនេះពេលនេះបានជួយរំលែកការខាតបង់របស់ប្រជាពលរដ្ឋនិងជួយដោះទាល់របស់ពួកគាត់ផងដែរការអន្តរាគមរបស់សម្ដេចជោនាយរដ្ឋមន្ត្រីនិងសម្ដេចគតិព្រឹទ្ធបណ្ឌិតក៏បានបង្ហាញឲ្យឃើញនូវការយកចិត្តទុកដាក់និងគិតគូរខ្ពស់ពីសម្ដេចតេជោចំពោះប្រជាពលរដ្ឋគ្រប់រូបនៅពេលដែលជួបការលំបាកបន្ថែមលើពីនេះការអន្តរាគមនៅពេលនេះគឺបាននាំមកនៅក្តីរីករាយជាខ្លាំងរបស់ប្រជាពលរដ្ឋជាម្ចាស់ចម្ការមានពួកគេបានគ្រប់ថ្លែងអំណរគុណជាអណាចចំពោះក្តីមេត្តានិងការគិតគូររបស់សម្ដេចទាំងទ្វី